ថ្ងៃនេះពូយក3ក្រុមសម្រាប់ការប្រកួតនៅ FIFA World Cup 2022មានប៉ុកទ័រទុយមានអាសង់ទីនមានអេស្ប៉ាញឥឡូវចង់ដឹងក្រុមណាមុនអេស្ប៉ាញប៉ុកទ័រទុយហើយនិងអាសង់ទីនពូសរសេរលើ caption មកសរសេរដាក់អីគេមុនគេដាក់ដូចអាសង់ដូចប៉ុកទ័រទុយហ៎ហ្នឹងប៉ុកទ័រទុយទៅតាហើយពូបញ្ចេញឈ្មោះកីឡាករទាំង23រូបលេងនៅក្រុមជម្រើសជាតិបัญចកាលប៉ុកទ័រទុយក្រុមការដឹកនាំរបស់លោកហ្វឺណាន់ដូសាន់តូសបញ្ជីឈ្មោះកីឡាករដែលត្រូវត្រៀមលេងនៅ FIFA World Cup 2022សម្រាប់ក្រុមជម្រើសជាតិប៉ុកទ័រទុយមានអ្នកចាំទី Diego Costa នៅរបស់ក្រុម AC Porto ដៃទី1ទី2 Jose Sa របស់ Wolves ទី3 Rui Patricio របស់ Roma អញ្ចឹងបានន័យថាអ្នកចាំទី3អ្នក3អ្នកនឹងយកមកពី3លីកផ្សេងគ្នារ៉ូម៉ារូអ៊ីប៉ាត្រីស៊ីអូដៃទី3ជូសេសាដៃទី1អ្នកចាំទីនៅ Volvo League អង់គ្លេសហើយ Diego Costa អ្នកចាំទីរបស់ក្លឹបបាទាត់ AC Porto បន្ទាប់មកទៀតការពារមាន Diego Dalot ខ្សែការពារលេងនៅ Man U ចៅ Cancelo ខ្សែការពារនៅ Man City Danilo Pereira កីឡាករមកពី Paris Pepe បច្ចុប្បន្នលេងនៅ AC Porto Pepe មានឈ្មោះ Pepe បងប្អូន Pepe បានចូលលេងវិញ Robin Diazកីឡាករលេងនៅក្លឹបបាទាត់ Manchester City Antonio Silva មកកីឡាករបស់ក្លឹបបាទាត់ Benfica Nuno Mendes កីឡាកររបស់ក្លឹបបាទាត់ Paris Saint-Germain ហើយនិង Rafael Guerreiro កីឡាករខ្សែការពាររបស់ក្លឹបបាទាត់ Borussia Dortmund មុនជាងក្លឹបបាច់អញ្ចឹងបានន័យថាខ្សែការពារមកមាន1 2 3 4 5 6 7 8នាក់បាទសុទ្ធសឹងតែជាខ្សែការពារដែលមានទេពកោសល្យហើយនិងសមត្ថភាពខ្ពស់ដែលលោក Fernando Santos គាត់ក៏ហៅយើងមកមើលខាងបំរើវិញបាទបំរើឬក៏ភាសាអង់គ្លេសហៅថាបាទ midfielder ហ្នឹងមានបាទចៅផាលីញ៉ាបច្ចុប្បន្នលេងនៅ Fulham Robin Neves បាទលេងនៅ Wolves Bernardo Silva លេងនៅ Manchester City Bruno Fernandes លេងនៅ Man U ចៅ Mario លេងនៅ Benfica Martin Nunez លេងនៅ Wolves Otavio លេងនៅ AC Porto Vitinha លេងនៅ Paris Saint-Germain ហើយនិង William Carvalho អូវីលៀមនិងវីលៀមកាវីញ៉ូបាទលេងនៅរីបេទីសបាទប្រយុទ្ធមាន6នាក់បាទខ្សែប្រយុទ្ធមានអង់ត្រេស៊ីវ៉ារបស់ក្លឹបបាទាត់អូប៊ីលេបស៊ីកកាន់កាឡូក្រាមូរបស់ក្លឹបបាទាត់បេនហ្វីកាចៅហ្វីលិករបស់ក្លឹបបាទាត់អេទីកូម៉ាឌ្រីតរ៉ាហ្វាអែលអេរបស់ក្លឹបបាទាត់អេស៊ីមីឡានរីកាដូហតតារបស់ប្រាកាហើយចុងក្រោយគេគឺគ្រីស្ទីយ៉ាណូរ៉ូណាល់ដូបាទកីឡាកររបស់ក្លឹបបាទាត់មែនយូអញ្ចឹងបានន័យថាឈ្មោះកីឡាករទាំង23រូបបាទទាំង23រូបដែលគ្រូបង្វឹកលោក Fernando Santos គាត់បានសម្លេចមកនឹងគឺត្រូវត្រៀមប្រកួតនៅ FIFA World Cup 2022ដែលត្រូវប្រកួតនៅថ្ងៃទី20នៅពេលខាងមុខនេះនៅសល់រយៈពេល7ថ្ងៃទៀតប៉ុន្តែអ្វីដែលពូចាប់អារម្មណ៍បាទឆ្នាំនេះបាត់ Diego Jota មួយដូចពូនិយាយអញ្ចឹងថាបាទ Jota គឺគាត់របួសអញ្ចឹងគឺមិនត្រូវបានកោះហៅឲ្យចូលលេងទេសម្រាប់ការប្រកួត World Cup ឆ្នាំនេះបាទ2022ហើយគ្រីស្ទីយ៉ាណូក៏ត្រូវត្រីរាជឲ្យយប់នេះពូគិតថាប្រហែលជាអាចនឹងអត់លេងណាទៀតពូគិតថាប្រហែលជាអត់ទេមើលទៅយប់នេះប៉ះហ្វូលហែមបើពូមើលទៅប្រហែលជាអាចនឹង50លើ50បើទោះបីជាលេងក៏អាចនឹងលេងចុងម៉ោងឬក៏អាចមិនលេងតែម្ដងអានេះតាមការសន្និដ្ឋានរបស់ពូសម្រាប់គ្រីស្ទីយ៉ាណូរ៉ូណាល់ដូពូគាត់នៅសល់តែពេលមួយអាទិត្យទីទេដែលគាត់ត្រូវជាប់កាតព្វកិច្ចទៅលេងនៅជម្រើសជាតិប៉ូទុយហ្គាល់ដើម្បីត្រៀមលេង World Cup ហើយមានបាសាពលរដ្ឋជាច្រើនក៏បានចុះផ្សាយថាគ្រីស្ទីយ៉ាណូរ៉ូណាល់ដូ
គាត់លេងនឹងអាចថាជាការលេងសម្រាប់ World Cup ចុងក្រោយរបស់គាត់ថែមទៀតផងព្រោះបច្ចុប្បន្នគាត់មានវ័យ37ឆ្នាំបាទចង់ចូលដល់38ហើយអញ្ចឹងអាចថានេះជា World Cup ចុងក្រោយសម្រាប់គាត់អញ្ចឹងវាជាពេលវេលាមួយដែលគាត់ត្រូវតែសាងកំណត់ត្រាឲ្យបានច្រើនហើយសម្រាប់ World Cup 2022នេះទៀតសោត Cristiano Ronaldo ប្រសិនបើគាត់អាចរកគ្រាប់បាល់បានមិនថាវគ្គ32ក្រុមមិនថាវគ្គ16ក្រុមឬក៏វគ្គ8ក្រុមទេ Cristiano Ronaldo គឺជាកីឡាករតែមួយគត់នៅក្នុងប្រវត្តិសាស្ត្រដែលលើភពផែនដីដែលសុទ្ធចូលនៅក្នុងការប្រកួត FIFA World Cup 5សម័យបានន័យថា5ដងជួបគ្នាបាទព្រោះគាត់លេងតាំងពីឯមើលប្រវត្តិតិចមើលរ៉ូណាល់ដូចូលលេង World Cup តាំងពី2000ម៉ែដូចជា2004ហ្នឹងបងប្អូនមក2002អេ2006ហ៎មើលប្រវត្តិគាត់ចូលលេង World Cup 2000ហ្នឹងអញ្ចឹងបានន័យថាគាត់លេង World Cup ឲ្យជម្រើសជាតិប៉ូទីកាល់បាន4ដងហើយនេះគឺជាលើកទី5ដែលគាត់លេងចាប់ដើមចូលជម្រើសជាតិ2003លេងឲ្យជម្រើសជាតិ World Cup នេះគឺបាន5ដងទៅលើកហ្នឹងហើយណាប្រសិនបើគាត់សុទ្ធបានតែបើសុទ្ធតែមួយគ្រាប់ឬក៏2គ្រាប់ថែមទៀតអញ្ចឹងបានន័យថាការប្រកួតការបង្ហាញខ្លួនរបស់គាត់ឲ្យប៉ូទីកាល់នៅក្នុង5 World Cup គឺគាត់ខ្លាចជាកីឡាករទី1នៅលើភពផែនដីហ្នឹងហើយបាទ World Cup លើកណាក៏គាត់សុទ្ធចូលដែរបាទសម្រាប់ Cristiano Ronaldo បាទឥឡូវយើង slash ត្រឹមហ្នឹងសិនហើយយើង